ចាសសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel YouTube MTT សម្រាប់ក្នុងពេលនេះផងដែរខ្ញុំសូមលើកយកនៅព័ត៌មានសិល្បៈដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកនាងព័ត៌មានទី1ទីដែរគឺដាក់ចំណងជើងថាទេវព្រឹកត្រូវ David រៀបចំ surprise ខួបកំណើតមុនថ្ងៃធ្វើឡើងយ៉ាងផ្អែមល្ហែមបច្ចុប្បន្ននេះតារាចម្រៀងកញ្ញាទេវព្រឹកកាន់តែមានហាងឆេងខ្លាំងនៅក្នុងការងារសិល្បៈតែងតែមានមុខនៅក្នុងកម្មវិធីប្រគំតន្ត្រីនានាជាច្រើនមិនត្រឹមតែប៉ុណ្ណោះរូបសម្រស់របស់នាងក៏កាន់តែអំណោយផលកាន់តែស្អាតឡើងបើទោះបីជាបច្ចុប្បន្ននេះនាងមានវ័យច្រើនយ៉ាងណាក្តីជាស្ដែងការពីយុគមិញតារាចម្រៀងមួយរូបនេះគឺត្រូវបានគូស្នេហ៍របស់ខ្លួនតារាចម្រៀងឯករាជ្យចាក់លោកងួនចាន់ដេវីតបានធ្វើរៀបចំ surprise ដល់រូបនាងមុនថ្ងៃចាយ៉ាងស្រស់ស្អាតនិងមានការជួបជុំពីសំណាក់តារាប្រមាណដួងប៉ុណ្ណោះក្រុមកម្មវិធី surprise ដ៏រីករាយមួយនេះគឺបានធ្វើឲ្យតារាស្រីរូបនេះរំភើបនិងសប្បាយចិត្តយ៉ាងខ្លាំងមិនត្រឹមតែប៉ុណ្ណោះនាងក៏បានបង្ហាញភាពផ្អែមល្ហែមលើបណ្ដាញសង្គម Facebook ធ្វើឲ្យអ្នកគាំទ្រជាច្រើនសរសើរដល់គូជីវិតមួយគូនេះចាស់របស់ពួកគេគ្រប់គ្នាទន្ទឹមនឹងថ្ងៃពិសេសមួយនេះដែរអ្នកគាំទ្រជាច្រើនក៏បានជូនពរនាងនៅក្នុងថ្ងៃខួបកំណើតប្រងព្រាតចាស់ទោះបីជាមិនទាន់ដល់ថ្ងៃពិតប្រាកដចឹងណាក្ដីHappy birthday. Happy pumping day. ngày đi mẹ tích mơ cho lắm mà pre wedding ấy mẹ đi nữa mẹ đây cái gì ấy chụp lên liên hiệp nó liên mẹ đây ngày đi birthday pre birthday mở đây ngày đi một khoai phi ta lời ta là bố lên tất cả ai đó ôi bố mình nhá mà đi thôi mà ôi bố sáng tay luôn sáng hay là bố cay không cay chung nào Drag queen, tình yêu chỉ đẹp, hiệp ảnh cho bà chỗ bọc hai. Nhìn mất sinh nhà, chênh mơ tư. Happy birthday. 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 Happy birthday.Bà con kéo bà con kéo bà con kéo bà con kéo Happy birthday to you Happy birthday to you Happy birthday Happy birthday Happy birthday to you Bà con